សូមត្រឡប់មកជួបប្រិមត្តស្នាប់ ABC វិញហើយហើយប្រិមត្តឆ្ងល់ថាម៉េចក៏ប្រហែលថ្ងៃនេះ ABC លក្ខណៈបែបអត់ធ្វើរឿងរ៉ាវគ្រួសារអត់ធ្វើរឿងរ៉ាវជីវិតអីអញ្ចឹងដូចបងប្អូនដឹងស្រាប់ហើយរយៈពេលមកប្រហែលថ្ងៃនេះដូចជាខ្ទង់មួយសប្តាហ៍ទៅគេបាទដែល ABC យើងក៏យើងសម្រុកយើងទប់ស្កាត់នៅក្រមជ្រុលនិយមអាក្រាប់តូចដែលវាបកកភ្ជុះបកកភ្លៀងធ្វើឲ្យមានភាពចលាចលនៅក្នុងប្រទេសហើយបងប្អូនយើងមករយៈពេលចុងក្រោយនេះគាត់មានអារម្មណ៍ថាគាត់អត់សូវសប្បាយចិត្តជាមួយនឹងក្រុមអស់លោកមកក្រាបតូចនឹងដែរតែសូមបញ្ជាក់ជូនទៅកាន់ប្រិមត្តអង្គភូមិយើងថាឥឡូវហ្នឹងគឺបងប្អូនអត់ចាំបាច់បារម្ភទៀតទេធ្វើការងារជាធម្មតាទៅណាបំពេញការងារកំសាន្តឲ្យធម្មតាទាំងអស់យើងអាចនិយាយបានថាយើងទទួលបានភាពជោគជ័យមួយហើយសម្រាប់ថ្ងៃទី18ថ្ងៃម្សិលមិញនេះព្រោះអ្នកដែលជ្រុលនិយមអ្នកដែលហាមមិនស្ដាប់ត្រាប់មិនតាមអាហ្នឹងក៏ទទួលបានអ្វីដែលគាត់បានធ្វើលទ្ធផលដែលគាត់ធ្វើអញ្ចឹងទៅអាហ្នឹងគឺចង់ជំរាបជូនទៅកាន់ប្រិមត្តយើងថាអញ្ចេះពួកគេដែលគេលេងមកនេះកាលណាគេអត់ឲ្យអ្នកដែលនៅស្រុកខ្មែរជាប់កាន់តែច្រើនពួកគេនៅខាងក្រៅប្រទេសនោះគេសប្បាយចិត្តកាន់តែខ្លាំងចា៎ហេតុផលអីគេយករឿងហ្នឹងលេងបន្តទៅមុខទៀតហើយគេក៏បានផលប្រយោជន៍ច្រើនពីរឿងហ្នឹងដែរគេបានប្រយោជន៍ពីរឿងហ្នឹងចា៎បើគេអត់កាន់តែច្រើនជាប់អ្នកនៅស្រុកខ្មែរកាន់តែច្រើនគេកាន់តែសប្បាយចិត្តហេតុអីបានសប្បាយចិត្តពួកគេធ្វើបានជោគជ័យហើយពួកគោលដៅរបស់គេគឺគេចង់ឲ្យចាប់អ្នកនៅស្រុកខ្មែរនឹងឲ្យច្រើនគេញុះអ្នកស្រុកខ្មែរនឹងឲ្យធ្វើសកម្មភាពមិនល្អទៅគេចាប់ឲ្យបានច្រើនទៅគេជោគជ័យចា៎អញ្ចឹងគេទទួលបានភាកលៀបគេទទួលបានគេហៅថាអ្វីដែលគេចង់បានគឺបែបហ្នឹងព្រោះគេយករឿងហ្នឹងទៅលេងបន្តទៀតដើម្បីទទួលបានគេហៅថាផលប្រយោជន៍ពីរឿងហ្នឹងកាន់តែច្រើនបន្ថែមទៀតគេថាយើងរំលោភសិទ្ធិមនុស្សហ្នឹងហ្នឹងហើយអាហ្នឹងប្រកាសទៅទៀតហើយបងប្អូនទៅទៀតហើយអាហ្នឹងក៏អើស្រេចនឹងពួកលោកឯងទៅណាអ្វីដែលសំខាន់បំផុតគឺប្រជាជនខ្មែរយើងដែលយើងរស់នៅក្នុងប្រទេសបាទយើងក៏ដឹងហើយពាក់ព័ន្ធជាមួយនឹងថ្ងៃដែលយើងបានន័យថាយើងគួរតែដឹងបំផុតហ្នឹងគឺសុខសន្តិភាពនឹងឯងហើយយើងនិយាយពាក្យហ្នឹងទៅគឺបងប្អូនយើងមួយចំនួនក៏ថាសុខសន្តិភាពត្រអញ្ចេះត្រអញ្ចោះអាហ្នឹងក៏តាមហ្នឹងទៅเนาะព្រោះអ្វីដែលសំខាន់បំផុតគឺយើងត្រូវតែការពារសុខសន្តិភាពព្រោះអត់មានសន្តិភាពក៏អត់មានយើងមកអង្គុយនិយាយអញ្ចឹងបានដែរបើអត់មានសន្តិភាពក៏អត់មានពួកអស់លោកមកស្រែកក្តែងក្តែងពីក្រៅប្រទេសនឹងដែរប្រហែលជាមិនដឹងដល់កលៀតកលាំងណាទេណាហ្នឹងហើយអញ្ចឹងគឺឲ្យបងប្អូនប្រជាពលរដ្ឋរបស់យើងកុំបារម្ភកុំអីបន្តទៀតណាបងប្អូនណាអានឹងយើងប្រឹងប្រែងប្រកបមុខរបររកស៊ីចិញ្ចឹមជីវិតតាមអ្វីដែលយើងកំពុងតែធ្វើបន្តទៀតទៅហើយកុំបាច់មានការព្រួយបារម្ភហើយអ្នកដែលផងនឹងងើបមកក៏ពិចារណាដល់ខ្លួនឯងទៅណាបាទសម្រាប់រយៈពេលប្រហែលថ្ងៃនេះសមត្ថកិច្ចគឺគេព្យាយាមក្នុងការទប់ស្កាត់ខ្លាំងមែនទែនបាទដូចជាចាប់ឃាត់ខ្លួនបានច្រើនគួរសមដែរណាបាទបើយើងគិតទៅដូចជារៀងមកជិះរឿយរឿយបន្តបន្តអីចឹងទៅហ្នឹងហើយអានឹងគឺបែបហ្នឹងអានឹងឯងដែល ABC យើងស្រែកតាំងពីមុនថ្ងៃទី18ថាបងប្អូនកុំចាជិបសឹកក្មេងមែនក្មេងហ្នឹងហើយឪពុកម្ដាយក៏ដូចគ្នាដែរណែនាំកូនផងអប់រំកូនផងឲ្យតើលឺគេថាតាមគេប្រាប់ហើយប្រាប់ទៀតប្រាប់ហើយប្រាប់ទៀតថាកុំអត់ជឿ ABC ទេអត់ជឿប្រមុខថ្នាក់ដឹកនាំលោកជំរាបជូនទេអត់ជឿមន្ត្រីសមត្ថកិច្ចដែលពាក់ព័ន្ធគេជំរាបជូនទេយើងអត់ជឿគេទេចុងបញ្ចប់មានអីអាអ្នកក្រៅប្រទេសវាជប់លៀនវាផឹកស៊ីវាណោះគេហៅទឹកណាជាពិសេសអាសាក់កំហមួយនៅកូរ៉េណោះវាសบายចិត្តវាបានមឹកវាបានប្រគាវាបានគ្រឿងសមុទ្រវាជប់លៀនគ្នាវាយើងហ្នឹងគេបានលុយបងប្អូនមិនគេអត់លុយតែគេបានលុយគេសบายចិត្តទៅណាបងប្អូនគេចប់ទៅគេជោគជ័យគេគេបានផឹកគេបានស៊ីគេសบายសួរថាយើងនេះយើងទៅសบายទៅសบายក្នុងគុកទៅចាលទ្ធផលវាខុសគ្នាគេជោគជ័យគេបានលៀបសក្ការៈគេបានផលប្រយោជន៍ណាគេធានាឪពុកម្ដាយបងប្អូនគេទៅក្រៅប្រទេសអស់លុយគេគេចូលមកឈប់ចឹងទៅចាទទួលបានផលប្រយោជន៍ពីក្រុមអង្គការសមោលនឹងទៅចា៎ហើយសួរថាពួកយើងទទួលបានអីទទួលបានអីបងប្អូនឥឡូវខ្ញុំសួរទទួលបានអីណាអានឹងហើយដែល ABC យើងស្រែកជាពិសេសលោកគ្រូអាចារ្យ A នឹងក៏ស្រែកប្រាប់តាមវីដេអូឃ្លីបផងតាម on air ផងបងប្អូនអើយឈប់ទៅកុំជ្រុលនិយមកុំតាមគេណាគេថាជាតិនិយមបានតែកុំជ្រុលនិយមអានឹងវាខុសហើយ
អ្នកណាក៏មានសិទ្ធិស្រឡាញ់ជាតិស្រឡាញ់ទឹកដីដែរបងប្អូនអើយអ្នកណាក៏មានសិទ្ធិស្រឡាញ់ជាតិស្រឡាញ់ទឹកដីដែរតែកុំជ្រុលនិយមដល់ថ្នាក់លេងសិទ្ធិក្របជាពីមលេងសិទ្ធិក្របសណោសិទ្ធិសាំងណាផងយកទៅគប់អីអញ្ចឹងអាហ្នឹងអាហ្នឹងគេហៅទង្វើទង្វើអ្វីអាហ្នឹងវាហៅបងប្អូននេះដែនកំណត់កត្រៃកបិតក្របសណោនេះអាហ្នឹងអាហ្នឹងទង្វើអីមើស្នាប់ដៃដបងឆក់ដបងអីនេះអើយហើយសួរថាទង្វើហ្នឹងឯងទង្វើដែលគេហៅថាស្រឡាញ់ជាតិហ្នឹងទង្វើហ្នឹងឯងទង្វើដែលយើងឈឺឆ្អាចំពោះរឿងជាតិហ្នឹងណាបងប្អូនហ្នឹងឯងអាហ្នឹងឯងយើងចាញ់តាមការគេអុចហ្នឹងគេញុះយើងចាញ់តាមការគេញុះញង់បងប្អូនណានេះអារូបភាពទាំងអស់នេះវាសបញ្ជាក់ឲ្យឃើញពីឆ្នាំ2013ចា៎ដបសាំងគ្រាប់ជាពីមណានេះដបសាំងដបអីហ្នឹងឆ្នាំ2013បងប្អូនឃើញហ៎គប់ដបសាំងគប់អីហ្នឹងឆេះពេញហ្នឹងអាហ្នឹងបងប្អូនសម័យឃើញហ៎ខ្ញុំគ្រាន់តែឃើញរូបភាពដែលគេដាក់មកអញ្ចឹងគឺសម័យឃើញ2013អត់ផ្លិចទេបងប្អូន ABC ក្មេងមែនតើហ្នឹងអាហ្នឹងគេស្រួលញូហ៎បងប្អូនហ្នឹងឯងសួរថាតង្វើហ្នឹងហ៎ហើយសួរថាខ្វះឯអ្នកដែលឈឺឆ្អាលលើប្រទេសជាតិដែលគេមិនគេហៅថាជ្រុលនិយមដល់ឋានៈហ្នឹងខ្វះឯអ្នកដែលគេមិនពេញចិត្តរឿង CLV ហ្នឹងក៏មានតែសួរថាហេតុអីគេមិនទៅចាប់ពួកគេគេមិនជ្រុលនិយមដូចយើងទេគេមិនធ្វើដល់ឋានៈសិទ្ធិក្នុងការបញ្ចេញមតិអត់បញ្ហាទេបងប្អូនអត់មានអ្នកណាគេទៅចាប់ទៅចងយើងទេបើត្រឹមតែបញ្ចេញមតិនោះហើយបងប្អូនក៏មើលហើយឥឡូវរាល់ថ្ងៃនេះក៏មិនប្រកាសថាហើយយើងក៏ឃើញថាបងប្អូនយើងភាគច្រើនគាត់គ្រប់គ្រងរឿង CLV បងប្អូនយើងមួយចំនួនគាត់ក៏មិនពេញចិត្តតែសួរថាគាត់ទៅជ្រុលនិយមបែបហ្នឹងអត់គាត់ទៅមានចាពីមគាត់ទៅមានក្របសណគាត់ទៅមានដបសាំងណាគាត់ទៅមានអាសកម្មភាពទាំងអស់ហ្នឹងអត់អត់មានទេគាត់ក៏ស្រឡាញ់ជាតិស្រឡាញ់ទឹកដីដូចតែយើងគាត់សំដែងការមិនពេញចិត្តហើយប្រមុខថ្នាក់ដឹកនាំលោកក៏បើកចិត្តដែរមានអីឆ្ងល់សួរមកណាកន្លែងណាដែលមិនសบายចិត្តកន្លែងណាដែលមានចង្អល់គាត់សួរបានតាគាត់លើកជាសំណួរសួរបានតាតែរូបភាពបែបហ្នឹងប្រិមត្តសាកគិតមើលតែហ្នឹងជាទង្វើដែលគេហៅថាស្រឡាញ់ជាតិស្រឡាញ់ទឹកដីណាខ្លាចបាត់បង់ទឹកដីហ្នឹងអាហ្នឹងគឺមែនទេបងប្អូនអើយអាហ្នឹងវាហួសដែនកំណត់ឯងដោយសម្ដេចពុកលោកមានប្រសាសន៍អញ្ចឹងណាកុំឲ្យហួសបើតាត់ក៏ហមតែសកម្មភាពនេះវាហួសហើយអញ្ចឹងចង់មិនចង់គេត្រូវតែបង្ក្រាបចា៎ណាអាហ្នឹងយើងដាក់រូបភាពឲ្យបងប្អូនយើងមើលតិចមកលំចងហើយយើងសុំប្រិមត្តយើងចូលរួមបន្តិចដាក់វីដេអូអនតាហ្ឡូជំរាបសួរបងហ្ឡូជំរាបសួរបាទបងបាទសុំចេញបាទខ្ញុំចង់ចូលរួមចេះបាទអើអាអ្នកជីកាប់ទេអញ្ចឹងតាប៊ីហេងចេះអត់មានស៊ីចុះអត់ចុយម៉ែអូលពូឯងអធិស្ឋានអាលពូឯងលពូអាយើងសូមអធិស្ឋានពូណាយើងទទួលយកការចូលរួមតែកុំជេរអីពូណាសូមអធិស្ឋានណាបាទយើងហ្នឹងហើយមួយសក់អហមស្ទីអូយលពូតបលពូណាតបបាទកុំជេរលពូយើងចូលរួមជាកំណត់មកណាចូលរួមជាកំណត់មកកុំជេរពួកគាត់អីអាចទៅអំដាច់អើអំដាច់ពុកអំតស៊ូតាំងពីជំនាន់ណាមកឲ្យយើងនៅទៅចាប់ពីហើយទៅមើលងាយគាត់ដែរមកខ្ញុំមកទេខ្ញុំនេះខ្ញុំទេនៅសឹកមានលឺកាច់បាទបាទបាទដាក់ความสนุกบาดบาดลปูบาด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 ตะปุเวบาดรมบาจังอักกุบคลีบาดกุบคลีบาดเฮ้บาดนั้นแม่รอไอ้หอบนั้นไประบายจับระบายคลางคลื่นไอ้จังพักไปเดียวพักเดียวทำเดียวเนี่ยคลื่นไอ้จังจังกดตีนตีย่างไม่จังกันมือนึงคือกี่ยอดที่ไม่ได้ยอดអូយបាទអរគុណលពូអើយសុំអធិស្ឋានណាព្រីមទ័រអើយសុំទោសផងណាអឺអត់ទេដឹងថាយ៉ាងហ្នឹងឯងតែយើងកុំឲ្យនេះព្រោះវិទ្យុ ABC យើងអត់ចង់បាយសាចអ្វីដែលជា
រូបភាពពាក្យសំដីអសរុះអីទេណាលោកពូណាសុំស្រួលតិចទៅប្រិមត្តទៅយើងនិយាយធម្មតាមកណាបើចេញជាកំណត់ជាទស្សនៈអីមកណាហ្អាឡូជំរាបសួរបងហ្អាឡូបាទបាទជំរាបសួរបងបាទខ្ញុំសូមចូលរួមតិចបងណារងបាទអញ្ជើញបងអញ្ជើញអញ្ជើញបងខ្ញុំសូមក្រាបថ្វាយបង្គំសម្ដេចទុកហើយនឹងសម្ដេចម៉ែហើយនឹងសម្ដេចឪពុកធម្មតាហ៊ុនម៉ាណែតខ្ញុំសូមឲ្យគាត់ដាក់ទោសឲ្យរៀនធ្ងន់តិចអារឿងអ្នកបំផ្លាញជាតិអានេះមិនមែនស្នេហាជាតិទេមកបំផ្លាញជាតិបើវាស្នេហាជាតិវាមិនមែនជារបៀបហ្នឹងឯងមានកម្រិតមានលោកសាំងមានស្អីទៅទីគាត់ដៃគាត់ឯងចឹងទេបាទបាទបងហ្នឹងហើយសូមឲ្យគាត់ដាក់ទោសឲ្យខ្លាំងតិចអានឹងទូកំផ្លាញជាតិដែរមិនមែនទូស្នេហាជាតិទេវាមកអាមេវាគេហៅទឹកលេងគេអូទឹកគុំដៃក្តារសមុទ្រនៅសមុទ្របាទអាឯងមករងទុកនៅក្នុងទុកទៅឲ្យវាប៉ុណ្ណោះវាដឹងខ្លួនហ្នឹងហើយសូមចូលរួមប៉ុណ្ណឹងបាទបាទហ្នឹងហើយបងអរគុណបងអរគុណអរគុណសម្រាប់ការចូលរួមហ្នឹងហើយអញ្ចឹងបានថាពេលខ្លះវាពិបាកអញ្ចឹងបងប្អូនអើយណានិយាយមែនតើនេះបងស្រីហ្នឹងគេហៅឡូជាតិសួរឥឡូវបងប្អូនមើលអញ្ចឹងប្រជាពលរដ្ឋយើងទៅអត់ទូរាប់100នាក់គាត់មិនក៏មិនចាប់ឥឡូវប្រិមត្តឆ្ងល់អត់ព្រោះអ្នកខ្លះគេបំពងព័ត៌មានតើអើយគ្រាន់តែគេទៅអត់ធូបសោះណាគ្រាន់តែគេទៅថ្វាយអង្គមព្រះអង្គដងកៅសោះគាត់ទៅចាប់គ្នាដែរឥឡូវនឹងថ្វាយអង្គមឯនេះនេះឥឡូវប្រិមត្តមើលទៅនេះហើយមើលបដាគេទៅនេះណានេះមើលតើឥឡូវមើលតើបងប្អូនមើលតើកុំឲ្យ ABC ចេះតែនិយាយចេះតែថាណារូបភាពហ្នឹងហើយដែលគេមិនល្ងងទេបងប្អូនអើយហើយសម័យនេះសម័យ Facebook ណាបងប្អូនទៅអត់ធុកមានបាទហើយចាំបើប្រជាពលរដ្ឋផ្សេងៗគេទៅអត់ធុកមកកណ្ដោកោដីមិនគេមិនចាប់ហើយគេចាប់អីទៅយើងហ៎ណាអាហ្នឹងវាមកពីយើងទៅញុះញង់យើងទៅអត់អាលអាហ្នឹងគេចាប់វាមិនត្រូវឥឡូវសុំប្រិមត្តយើងមួយទៀតណាឡូជំរាបសួរបាទបាទបងគេចូលរួមរំលងបាតកម្មទាំងឡាយគាត់ឲ្យខ្ញុំគ្រប់ឲ្យខំធ្វើអញ្ចឹងវាធ្វើទៅតាមបានអីមកវិញឡើងបាទបាននេះបានខ្នោតដៃហ្នឹងណារំលងបានខ្នោតដៃបានអីអញ្ចឹងគាត់ថាដល់ពេលអង្គរាយបងប្អូនឲ្យតែតែមិនធ្វើឬមួយអីអញ្ចឹងគឺខ្នោតទេទេខំធ្វើតស៊ូនឹងតធ្វើដើម្បីបានជាតិគេក៏ទៅតាមនេះទៅដៃហ្នឹងគេទៅបង្គំមកយើងអញ្ចឹងគេមិនចាញ់បងអាក្រៅអាក្រៅវាធ្វើអញ្ចឹងខំធ្វើអញ្ចឹងវាដើម្បីលុយវាយ៉ាងដូចចាញ់វាធ្វើអញ្ចឹងទៅដើម្បីឲ្យយើងចូលមកណាស់ដែលខាងយើងរៀបរាប់ថាបាទយើងតើទៅគប់ចាក់ចាក់ចងចាក់អីទៅអានសប្រែទៅអត់ទៅណាដល់ចាក់ចងចាក់ហ្នឹងអីឲ្យគិតមួយអានោះមកតែអានោះមកចាក់ចងពួកវាមិនបានទៅតែជាទៀងកំពុងដកស្ងដល់ទៅយកមកធ្វើអញ្ចឹងអញ្ចឹងឲ្យច្រឡាចូលក្នុងក្រុមទៅទេណាស់ឲ្យធ្វើអញ្ចឹងទៅគប់ចាក់ហ្នឹងបាទនេះគប់ទៅទៀតតាមប៉ុណ្ណឹងហើយមកចាំបានប៉ុណ្ណានេះពួកនោះវាមិនអាចបានស្អីបានចង់ចូលទៅចងទៅជប់គុកចង់ជប់គុកវាបានទី5មកណារោបាទបាទបងបាទបាទបងអរគុណបងអរគុណថ្ងៃចាំមើលវគ្គក្រោយយើងទៅខមមិនរបស់លោកគ្រូណាតែវគ្គនេះប្រិមត្តគាត់ចង់ចូលរួមច្រើនណាអញ្ចឹងយើងសូមឲ្យប្រិមត្តគាត់ចូលរួមជាមួយនឹង ABC បន្តិចទៅព្រោះអ្នកខ្លះគាត់ក៏មានសិទ្ធិក្នុងការបញ្ចេញមតិគាត់អ្នកឃើញរូបភាពបែបហ្នឹងពេលខ្លះគាត់ចង់បញ្ចេញពីអារម្មណ៍ពួកគាត់ដែរណាឥឡូវសុំប្រិមត្តមួយរូបទៀតបាទអាឡូជំរាបសួរបាទអាឡូជំរាបសួរបងចា៎បាទជំរាបសួរលោកពូបាទខ្ញុំនៅខេត្តកៅស្រុកបាទីសង្កាត់តាកែវសាំងបាទអញ្ចឹងមានប្រសាសន៍មកលោកពូអញ្ចឹងមានប្រសាសន៍មកខ្ញុំយល់មកខ្ញុំអាយុ73ហើយបាទបាទខ្ញុំ
ហើយបើលើខ្វះតិចតួយកុំបកខ្ញុំសោះបាអត់ផ្លែចុយតម្រាយហ្នឹងណាយើងនៅដោយសារសម្ដេចពុកយើងយើងមើលតែខ្មែរក្រហមនៅពេញភ្នំមានក្របពេញភ្នំខ្មែរក្រហមក៏ព្រឹងគ្រប់ដែរយកអូនតាក់មកទាញក៏ធ្វើមកទៀតហើយសម្ដេចពុកយើងទៅតាក់កោមកអស់ពីភ្នំគ្មានបានមកគ្រប់ទេធ្វើបានសន្តិភាពរបស់សម្ដេចពុកយើងហ្នឹងរឹបអូសយកខ្មែរក្រហមចុះពួកអត់ផ្លែហ្នឹងក៏វាបកែរដ្ឋខ្មែរក្រហមក៏ព្រឹងគ្រប់ដែរសម្ដេចពុកយើងយកអស់ពីភ្នំចុះមកអំពីហ្នឹងក៏ប្រឹងអត់មានអៀនខ្មែរហ្នឹងតែជីចេះខ្ញុំមិនដែលលឺទេពួកអាអត់ផ្នែកនេះហើយយើងមើលទៅសម្ដេចពុកយើងស្មើអំព្រះស្មើអំព្រះយ៉ាងម៉េចដែលចៅឯងពិចារណាមើលយើងចំនួនកូវីដប្រជាជនយើងឈឺពេញប្រទេសឆ្លងពេញប្រទេសសត្វសម្ដេចពុកយើងដូចទ្រង់ញៀនចឹងសត្វតាហ៊ានសត្វតាលីក៏ព្រឹងការពារព្រំដែនចេញមកធ្វើពេទ្យមើលជំងឺអត់មានបបាប្រជាជនម្នាក់ហើយបាទបាទចាំវាទៀតអាចចូលតាមរ៉ាយហ្នឹងអូខេលពូអើយអរគុណអរគុណច្រើនអូយដូចគាត់ខឹងដែរណាប្រិមិត្តអធិស្ឋានផងតែយ៉ាងណានរងក៏សុំកុំឲ្យបងប្អូនយើងអឺតុបប្រិមិត្តយើងណាតុបយើងកុំជេរបន្តិចអីបើថាជ្រុលតែពួកគាត់អញ្ចឹងហ្នឹងក៏ទៅតាមពួកគាត់ទៅណាតែបើចេញជាកំណត់ជាយោបល់ហ្នឹងយើងក៏លើកឡើងមកណាផ្ដាំផ្ញើទៅដល់កូនខ្មែរយើងជំនាន់ក្រោយនេះខ្ញុំឲ្យមើលរូបភាពមួយនេះចា៎អានេះគេហៅថាអឺរូបភាពនេះគេដាក់ចាស់អ្នកញុះញង់ស៊ីឆ្ងាញ់អឺអ្នកអឺអត់សូវដឹងអីត្រូវគេចាប់ខ្លួនហើយរូបភាពហ្នឹងត្រូវហ្មងណាប្រិមត្ត ABC ឃើញហ៎នេះឥឡូវគេជោគជ័យគេឃើញហ៎ណាគេមានមឹកគេមានអឺគេហៅគ្រឿងអីរបស់ឆ្ងាញ់ឆ្ងាញ់ទៅហើយសួរថាយើងនេះសួរថាដូចគេអត់បងប្អូនអ៊ំពូមីងណាឥឡូវយើងគិតប្រយ៉ាណាមើលទៅប៉ណ្ណឹងអញ្ចឹងបន្ថានេះគេជោគជ័យរបស់គេដែលគេធ្វើអញ្ចឹងគឺគេយករូបភាពហ្នឹងគេលេងបន្តទៅមុខទៀតតែមិនចម្លែកទេបងប្អូនឯក្រុមពួកគេហ្នឹងគឺតែប៉ណ្ណឹងស្ដាយតែប៉ណ្ណឹងណាអាហ្នឹងគឺចាំយាយថាគេធ្វើនឹងគេជោគជ័យដោយសារអីដោយសារតែគេឃើញពួកយើងមួយចំនួនតូចហ្នឹងគេល្ងងជឿតាមគេយល់អត់ប្រិមត្តមើលក្នុងន័យគេគឺយ៉ាងយ៉ាងណាយ៉ាចាំនិយាយថាវាអាចបោកបងប្អូនយើងមួយចំនួនតូចហ្នឹងបានណាអញ្ចឹងបានថាវាជោគជ័យខ្លាំងណាបងប្អូនគេអង្គុយណាគេឆ្ងាញ់ឥឡូវហ្នឹងអញ្ចឹងបានថាអាអ្នកញួសវាដេកស៊ីឆ្ងាញ់ណាស្រួលអឺហើយជនក្បត់ជាតិ3ចំនួនហ្នឹងគេដេកហែទឹកអេះពោះស្អុយទៅអឺហើយយើងនៅក្នុងស្រុកដែលចាញ់ការញុះញង់របស់គេនេះតែជីវិតធានាខ្លួនឯងអឺមិនធានាខ្លួនឯងទេឥឡូវមើលទៅមានណាគេទៅអីខុសទេប្រិមត្តឥឡូវសាកមើលទៅកុំគិតថាអឺពួកខ្ញុំដែលជាប្រជាពលរដ្ឋនៅក្នុងស្រុកខ្មែរនេះលក្ខណៈបាត់ផ្កាប់មុខត្រពងអីអាហ្នឹងអឺស្រែទាំងអស់លោកអ្នកថាទៅណាតែពួកខ្ញុំក៏មិនអាចឈរអបដៃមើលបានដែរព្រោះប្រទេសនេះប្រទេសរបស់ខ្ញុំដែរតាក៏មិនអាចឲ្យពួកអស់លោកមកកលុកកឆាបានតាមចិត្តដែរតាប្រិមត្តមួយចំនួនគេថាមិន ABC ត្រពងមិនឃើញនិយាយឃើញអីលើកជើងមួយពីបីអឺអាហ្នឹងវាជាសិទ្ធិរបស់អស់លោកទៅណាព្រោះពួកយើងនិយាយប្រាប់ហើយអឺច្រើនដងមកហើយយើងសុំចាត់ឲ្យពួកលោកថាបែបហ្នឹងតែពួកយើងមិនអាចចោះចាញ់នៅអ្វីដែលពួកលោកកំពុងតែធ្វើកំពុងតែអុចអាលដែលបង្កើតទៅជារូបភាពមួយឲ្យមានភាពចលាចលនៅក្នុងសង្គមរបស់យើងទេណាសុំចាត់ឲ្យពួកអស់លោកជេបើតែមើលក្នុង TikTok វិញគឺយើងឃើញថាបងប្អូនយើងឥឡូវគាត់ចាប់បានយល់ច្រើនណាជាពិសេសម៉ងបងបារាគាត់តបទៅជាមួយអាសក់ឆេះនៅកូរ៉េអូបងប្អូនឯងនិយាយទៅមានអ្នកចូលរួមច្រើនអត់សារទៅសារមែនទេហ្នឹងនិយាយទៅគឺឆ្ងាញ់ហ្មងណាឆ្ងាញ់រហូតដល់កាំងលែងមានពាក្យអីតមកវិញឥឡូវបងប្អូនមើលទៅឃើញអត់ ABC ដៅអត់ខុសទេនិយាយតាំងពីដំបូងថាបងប្អូនណាប្រយ័ត្នចាញ់មនោគមគេណាគេប្រឆេះយើងជាប់គេជោគជ័យហើយឥឡូវគេជោគជ័យឃើញហើយគេផឹកស៊ីគេសុបាយគេដេកហែទឹកនោះនៅក្រៅប្រទេសហោះកំពុងតែចែកលុយគ្នាកំពុងតែអឺរមណាសុបាយហើយសួរតែយើងនៅស្រុកខ្មែរនេះដែលជឿតាមការញុះញង់អុចអាលគេនេះណែអឺដបសាំងផងចាពីមផងក្របសណោផងកបတ်ផងហើយទៅតាមគេសួរថាឥឡូវជោគជ័យដូចគេអត់ណែឥឡូវសួរថាជោគជ័យដូចគេអត់សួរបងប្អូនមើលជោគជ័យដូចគេអត់អានឹងហើយដែលយើងខ្លាចដែលយើងបារម្ភ
ញ្ចឹងបងប្អូនប្រជាជនខ្មែរយើងនៅក្នុងស្រុកខ្មែរយើងអានឹងក៏គិតពិចារណាតាមហ្នឹងអើយណោះបងប្អូនអ្នកខ្លាំងខ្លាំងយើងបានថាភាសាគាត់តែអង់គ្លេសគាត់ខ្លាំងខ្លាំងណាអូខេតាប្រិមត្ត ABC យើងទៅខមមិនណាពាក់ព័ន្ធជាមួយនឹងប្រធានបတ်របស់លោកគ្រូដែលលើកឡើងការពីប្រហែលថ្ងៃមុនប្រិមត្តយើងដែលលោកគ្រូគាត់បានផុសរូបភាពមួយសន្លឹកបាទជាមួយនឹងសัตว์គោដល់ឈូតណាបាទដែលលោកគ្រូគាត់បានដាក់ចំណងជើងថាសំបីតែគោក៏លែងឲ្យមនុស្សដឹកចំោះណាចុះមិនពួកស្នេហាជាតិកាប់មុខស្រុកខ្មែរនៅតែឲ្យពួកប្រឆាំងក្រៅប្រទេសដឹកចំោះបានចា៎នេះគឺជាខាប់សិនដែលលោកគ្រូគាត់បានដាក់ណាហើយលោកគ្រូគាត់នៅក្បែរកូនគោដល់ឈូតពណ៌ខ្មៅមួយបងប្អូនឃើញមកក្បាលហើយណានេះបងប្អូនស្លូតណាហ្នឹងហើយអត់មានដាក់កន្លោះដាក់អីទេបងប្អូនទៅស្គាល់លោកគ្រូហើយថ្ងៃដែលលោកគ្រូចូលបន្ទប់ទឹកនៅកន្លែងពេជ្រនិលហ្នឹងវាមិនដើរសំដៅមកលោកគ្រូដើរទៅអោនហ្មងអោនគ្រូលេងហ្មងអោននេះលោកគ្រូមិនសួរថាហួចទេបងអ្ហ៎ហួចទេអត់ស្លូតណាស់ណាមែនទេព្រោះណារងបើនិយាយពីចិញ្ចឹមគោហ្នឹងគឺវាចូលរាប់សិបឆ្នាំហើយប្រហែលមិនទេតែមិនដែរឃើញគោណាវាស្លូតអញ្ចឹងណាចា៎តែវាអាចយល់ពីសញ្ជាតិញ្ញាណពីមនុស្សបានដែរមនុស្សណាដែលស្រឡាញ់មនុស្សណាដែលមិនស្រឡាញ់ដែរអញ្ចឹងអានឹងគេហៅថាមនុស្សសញ្ជាតិណាមិនថាសត្វគោសត្វសណក់ឬក៏សត្វឆ្មាសត្វអីក៏ដោយបើយើងមើលវាទៅដោយភាពស្រឡាញ់ណាវាអាចដឹងតែព្រះមនុស្សស្ដាប់របស់យើងណោះបាទឃើញទេព្រះមនុស្សស្ដាប់របស់យើងអត់មានកលោះមែនណាអញ្ចឹងបានដូចលោកគ្រូគាត់មានប្រសាសន៍មែនគាត់ថាតម្រាំអញ្ចឹងនិយាយថាសត្វគោវាលែងឲ្យមនុស្សដឹកចំអស់ចុះណែស្នេហាជាតិកាប់មុខនៅស្រុកខ្មែរនៅតែឲ្យពួកប្រឆាំងនៅក្រៅប្រទេសដឹកចំអស់បានហើយយើងសូមខមមិនពីខាងបងដែលមានឈ្មោះថាប៊ូទីប៊ូទី beauty តើបងbeauty ណាចាហ្នឹងហើយ beautyចា go out អញ្ចឹងហ្នឹងហើយគាត់ថាហែងមិនមែនខ្មែរផងមិនហែងយល់អារម្មណ៍ខ្មែរយើងអាសៀមចុយមរាយនេះអាវិជុសិចអានតិតតានតិតអូអានតិតហ្នឹងឯងតែខមមិននៅក្នុងម៉ៅបងបារាណអូយត់អត់មានរូបផងហ្នឹងមានរូបទេគេសិតដាក់សិតទៅរូបអីគេនេះលំណលឯណាអើយអានតិតតែអានតិតណាដាក់ profile ឲ្យប៉ិតសិនមកចាំមកខមមិនណាសិតតែវិជុសិចអើបាយមានញៀនសិចហ្នឹងបារាយដឹងថាវិជុនឹងសិចចុះណាមួយស្រុកខ្មែរមានតែមួយហើយគេដាក់ដៃកដាលណាហើយលោកគ្រូកាត់តបទៅវិញគាត់ថាអត់យល់ឯងជាខ្មោចលន់នល់ចាប់ជាតិមែនមើលឆ្លោយមើលឯងខ្មោចលន់នល់ចាប់ជាតិមែនណាលន់នល់នឹងក្រុមពួកវានឹងហើយគឺជាស្ដាច់សិចមុខអញនឹងមុខលន់នល់អាណាដូចសៀមច្រើនជាងដែលអញដឹងគណៈពេលនេះខ្សែស្រឡាយលន់នល់នៅថៃច្រើនបំផុតបាទនេះលោកគ្រូគាត់តបទៅវិញណាហ្នឹងហើយមិនដែរប៉ណ្ណឹងអាចតបគ្នាទៀតបានទេតែសុំមេត្តាដាក់រូបប៉ាត់មករូបក៏មិនប៉ាត់ឈ្មោះក៏មិនប៉ាត់លក្ខណៈបែបខ្មោចណាមិនចាប់ជាតិឲ្យយកមកតាំងលើ profile ទៅឯងណាអ្នកស្នេហាជាតិអីណាហើយលោកឲ្យលោកណាអាណិតផងទៅបើថាចង់តតាំងចង់ debate លក្ខណៈចាញ់ជារូបមនុស្សចាញ់ជាអីមកផងស្មាតោផងណាហ្នឹងហើយហើយពីខាងបងដែលមានឈ្មោះថាបងឡៅឡងអម៉ៃឡងឌីក៏បានខមមិនចូលរួមថាផិតរបស់គោយូយូទៅចង់ដូចគោក៏ដាក់រូបសោយណាហ្នឹងហើយអ្នកលោកគ្រូក៏តតទៅខាងបងម៉ៃឡងឌីវិញថាឯងនិយាយពីតរបស់គោសិស្សសាលាមែនលោកគ្រូក៏ដាក់សញ្ញាសួរណាហ្នឹងហើយអ្នកផិតរបស់គោសាបសិស្សសាលាមានរាប់សែនអ្នកឯងចង់ប្រៀបអាកេដូចគោដែរមែនចំណែកអញវិញអញផឹកទឹកបាយចេកណាំវ៉ាផឹកស្រាសរហូតដល់ថ្ងៃនេះអញផឹកស្រាក្រហមកុំចំណែនគេបើឯងផឹកទឹកដោះគោคลายទៅជាគោក៏គោម្នាក់ឯងទៅកុំទាញអ្នកដតីមកធ្វើគោដូចឯងហ្នឹងហើយនេះគឺលក្ខណៈបែបធ្វើតែ 5% ទេណាដែលតបទៅវិញហ្នឹងហើយអាហ្នឹងក៏បើមានអីទៀតអាហ្នឹងក៏ទៅទៀតណាហើយពីខាងប្រិមត្តយើងមួយទៀតពីបងដែលមានឈ្មោះថាសាធារណរដ្ឋមហានគរខ្មែរមានជ័យបាទអីឈ្មោះបងរៀងវែងបន្តិចណាអាចេះជ្រុលត្រពងអូយដល់ហើយបងប្អូននេះកន្លែងនេះខ្ជិលអានណាហ្នឹងហើយនឹងហើយដែលធ្វើឲ្យប្រទេសនៅសេះសល់ប៉ិនសបកលៀសនឹងគេហៅថាអា10000ដងណាអា10000ដងហ្នឹងហើយវាដូចជាអត់មាន profile មានអីធំត្រូវទេបងប្អូនអញ្ចឹងបានថាពួកអា IO នេះវាចេញមកបែបហ្នឹងតែប៉ិតតបតែម្ដងហើយយើងប្លុកប្លុកចោលទៅព្រោះវាអត់មាននៃអីដែលយើងត្រូវតបជាមួយណាតែបើសិនជាអ្នកដែលគេលក្ខណៈបែបគេឈឺឆ្អាលមែនណា
យើងមើលដឹងតែព្រឹងមិនអត់ប្របាក់មើលទេយើងមើលតែឃ្លៀងខ្លួនឃ្លៀងខ្លួនតែគាត់និយាយមកគឺយើងដឹងហ្មងតែបើដូចលក្ខណៈចេញមកអញ្ចឹងចេះនេះបងប្អូននេះវាសិតតែពួក IO វាសិតតែពួកលក្ខណៈបែបវាអត់វាមិនមែនភ្លឺទេចង់និយាយស្មាត់ទោះវាដឹងតែគាត់ថាវាចង់មកអញ្ចឹងនឹងឯងណាហើយលោកគ្រូគាត់តបវិញគាត់ថាអញ10000ដឹងតែឯងដឹងតែមួយមេធំរបស់ឯងហ្នឹងគឺយួនដាច់ខាតមេទី2ប្រពន្ធគឺយួនដាច់ខាតអាណាមិនដឹងកុំធ្វើភ្លឺអបាណាបាទហ្នឹងហើយហើយសុំខមមិនព្រៃមកយើងបន្តទៀតមកពីខាងបងសុយវ៉ាន់ថាបាទគាត់ថាចោះម៉េចចោះម៉េចអាអឺកន្លែងហ្នឹងចោះម៉េចអានៅឲ្យយួនដឹកចំោះបានណាពូម៉ាក់ណោះដឹកកន្លែងណាទៅបងហ្នឹងហើយណោះហើយលោកគ្រូគាត់បានតបទៅខាងបងសុយវ៉ាន់ថាវិញថាបើអឺអើគាត់ថាហោសហ្នឹងហ៎ចាហោសហ្នឹងហ៎ហោសហ្នឹងក៏ចង់និយាយពីសម្ដេចពុកហ៎ណាហ្នឹងហើយលោកគ្រូគាត់តបទៅវិញគាត់ថាបើហោសឲ្យយួនដឹកចំោះបានប្រហែលជាពេលនេះនិយាយយួនពេញស្រុកខ្មែរហើយមិនមែនអឺមិនមែនយួនដែលនៅស្រុកខ្មែរព្រោះខ្លាចអាថ្មិលឯងហ្នឹងមែនរហូតដល់កូនយួនអត់ចេះយួនហ្នឹងហើយអានេះគឺទៅវិញបែបឈឺឈឺដែរហ្នឹងណាព្រៃមាត់ស្ដាប់របស់យើងបើមកប៉ុណ្ណាទៅប៉ុណ្ណឹងហ្នឹងហើយអូខេសូមព្រៃមាត់យើងមួយទៀតពីខាងបងអឺហ្នឹងហើយអឺមនីកូនទៅណាបាទគាត់បានកំបានចូលរួមថាចោះម៉េចមិនឲ្យយួននៅពេញប្រទេសចោះម៉េចឲ្យយួននៅពេញប្រទេសមិនដេញគេតវ៉ាបាទនេះមកសុំសម្ដងទៀតព្រៃមាត់អស្ចារ្យណាចោះម៉េចឲ្យយួននៅពេញប្រទេសមិនដេញគេតបាថាគេនឹងបកប្រឆាំងហើយលោកគ្រូគាត់តបទៅខាងប្រិមត្តយើងវិញណាមនីកូនពៅចុះមិនប្រទេសផ្សេងផ្សេងមិនដេញខ្មែរចេញផងទៅពិភពលោកគេដើរដល់ណាហើយមិនក៏ពួកឯងនៅតែយួនសៀមយួនសៀមត្រាំនៅមួយកន្លែងអញ្ចឹងទៅបានន័យថាធ្វើឲ្យពួកក្រៅប្រទេសវាមើលងាយណាហ្នឹងហើយអញ្ចឹងមិនឲ្យខ្មែរយើងគេដេញពីថៃពីអីពីនេះមកវិញអស់មកខ្មែរយើងក៏មានបណ្ដាគិតមើលមើលអីយើងអញ្ចឹងបានថាពេលខ្លះពីប្រវត្តិដែរណាប្រិមត្តហើយមួយទៀតពីខាងតាម៉ាក់ចាចាតាម៉ាក់បងចាហើយចាតាម៉ាក់គាត់បានខមមិនថាភ្លើចាខ្លៅអេព្រោះពួកវាពួកស្នេហាជាតិរស់នៅក្នុងអំណាចគេអន់ជាងគោចាហើយលោកគ្រូក៏បានឆ្លើយតបជាមួយនឹងតាម៉ាក់ថាគោវាមិនដែលបំផ្លាញទឹកដីបំផ្លាញម្ចាស់របស់វាទេសំចិត្តណាស់ដែលប្រដូចវាអន់ជាងគោចាហ្នឹងហើយអន់ជាងគោរាប់រយរាប់ពាន់ដងណាចាហ្នឹងហើយតែសុំប្រិមត្តយើងបន្តទៀតមកចាអពីខាងលពូហេងមិញហោហើយគាត់បានខមមិនថាជំរាបជំរាបរលឹកប៉ាប៉ាអេខ្ញុំខានចូលខមមិនច្រើនឃ្លីបហើយរវល់ពេកតែស្ដាប់រហូតអ្នកឲ្យគេដឹកជំរុំបច្ចុប្បន្ននេះនៅតិចជាងដោយសារតែមាន ABC ប៉ាប៉ាអេកុំភ័យបើខ្ញុំអត់បើខ្ញុំវិញអត់ភ័យទេព្រោះមានសម្ដេចបុកសម្ដេចថាបដីនិង ABC ជាអ្នកជួយបំភ្លឺសូមផ្ដាំទៅដែលអ្នកឲ្យគេដឹកជំរុំនៅក្រៅប្រទេសនៅក្នុងប្រទេសឈប់បានឈប់ទៅមិនមែនធ្វើបានងាយងាយដូចឆ្នាំ2013ទេគឺ2024ហើយណាសម្ដេចបុកមិនដោយឬក៏មិនអត់អោនដូចមុនទៀតឡើយសូមគោរពជូនពរប៉ាប៉ាអេមានសុខភាពល្អអាយុវែងចា៎បាទហើយគាត់ភ្ជាប់ជាមួយនឹង sticker ដោយក្តីស្រឡាញ់ណាតែខាងក្រោមឡំយ៉ងមានទេតែប៉ុណ្្នឹងឯណាបាទ sticker របស់គាត់ហ្នឹងគឺដោយក្តីស្រឡាញ់ពេញបេះដូងហើយគាត់ដាក់រូបបេះដូងពីខាងក្រោមមកណាហ្នឹងឯតែបាត់បងមែនតើទៅមិនឃើញ clip ហ្នឹងវិញទេណាគាត់ចូលមកនឹងច្រើនហ្នឹងឯតែប្រហែល clip ហ្នឹងគាត់បាត់ណាដោយគាត់លើកឡើងអញ្ចឹងណាគាត់រវល់ណាស់ហើយតាសុំលោកគ្រូគាត់តបវិញមកគេធូរលោកគ្រូគាត់បានឆ្លើយតបជាមួយនឹងលពូហេងមិញហោវិញថាពិបាកណាស់កូនអើយមនុស្សដូចពួកវាមនុស្សដូចពួកគេមិនងាយនឹងពន្យល់អំពីស្ថានភាពរបស់ពិភពលោកយើងខណៈពេលនេះនៅសុកសុកឬក៏អ៊ុយក្រែនវាយចូលរឹបយកទឹកដីរុស្ស៊ីជាង1000គីឡូម៉ែត្រការ៉េកំទេចស្ពានឆ្លងដៃសមុទ្រ2ស្ពានដោយសារតែមហាអំណាចបើកដៃឲ្យណាតូធ្វើឲ្យរុស្ស៊ីមិនហ៊ានតបតដោយយន្តហោះទម្លាក់គ្រាប់បែកឬក៏ប្រើអាវុធចូលតទល់ជាមួយនឹងអ៊ុយពួកអ៊ុយក្រែនព្រោះតែពួកគេយកជីវិតប្រជាពលរដ្ឋរុស្ស៊ីជាខែលចំណាត់ខ្មាំងបើរុស្ស៊ីលេងខ្លាំងណាតូនឹងចូលមក
រួមពេញខ្លួនតែម្ដងក្នុងគណៈពេលដែរគ្រាន់តែរាប់ត្រឹមតែរថក្រោះរស៊ីមានជាង 50,000 រថក្រោះណាតូរួមមានច្រើនជាង 1 លានរថក្រោះចា៎ហ្នឹងហើយអឺមានតទៀតទេនេះទៀតហើយបន្តទៀតគឺមិនចាំបាច់រត់ពីយន្ត Half F16 S35 ដែលណាតូមានបើរស៊ីចាញ់ចិនចិនក៏ត្រូវចាញ់ដែរព្រោះចិនមិនទាន់ហ៊ានលុកដៃដោយនៅត្រង់នៅឡើយសាក់យងចូលមកប្រទេសដែរសាក់យើយងចូលមកប្រទេសដែរកាន់ជើងចិនវិញតើវាប៉ះពាល់អ្វីខ្លះពួកយើងគិតតែរឿងយួនសៀមតែប៉ុណ្ណឹងសង្វេចណាស់ចា៎ហ្នឹងហើយនេះលោកគ្រូក៏តបតែខាងបងហេងមិញហွာណាឥឡូវសូមមកខមមិនទៀតមកមុននឹងសម្រាប់ពីកម្មវិធីណាអឺស្ទះចរាចរណ៍មួយសិនតាចាំអេវិសកម្មជា17.5 FM ប្រហែលគាត់រាយការណ៍អានេះស្ទះចរាចរណ៍នៅខាងមុខពលានស្ទះហើយនៅមួយទៀតហ្នឹងគឺនៅខាងផ្លូវ60ម៉ែត្រកន្លែងសាលារៀនអឺកាយឡើងទីខាងបត់ទីខាងចាក់ហែហ៎បងចាក់រ៉ែអូសាលាដែលសាលាថ្លៃគេកន្លែងមាក់សដេះហ្នឹងហ៎ហ្នឹងហើយកាយមាក់សដេះហ្នឹងប្រិមត់យើងកន្លែងស្ទះចរាចរណ៍ប្រិមត់យើងណាចុះសាលានៅវងមូលព្រះនរាយយើងដោះស្រាយចាញ់ដែរអេលពូគាត់ចម្រើនមកហើយខ្ញុំគាត់ថាដោះស្រាយហើយលពូគាត់មិនຕົកទេរឿងចឹងចឹងហ៎ចាមែនតើណាបាទវងមូលព្រះនរាយប្រិមត់យើងណាជួយប្រាប់ផងសាលាលែងសូវស្ទះនៅម្លុកហ្នឹងណាបាទព្រោះម៉ោងថ្មីនេះម៉ោងដូចជា 7:00 ណាគេធូបាទដូចជាម៉ោងសិស្សតែគាត់ចេញទៅរៀនអស់ហើយអរគុណច្រើន